ជំរាបសួរបងប្អូនសិស្សានុសិស្សថ្ងៃនេះយើងរៀនអំពីរូបមន្តគណនាភាគរយកម្រិតសុទ្ធនិងរូបមន្តគណនាទិន្នផលភាគរយដោយសារមានបងប្អូនមួយចំនួនច្រឡំរូបមន្តពីរហ្នឹងបងប្អូនចៃអត់ទាន់ដាច់ស្រួលបួលអញ្ចឹងអ្នកគ្រូយករូបមន្តពីរហ្នឹងយកមកប្រាប់ម្ដងទៀតយកមកបង្ហាញម្ដងទៀតភាគរយកម្រិតសុទ្ធភាគរយកម្រិតសុទ្ធគឺជាការវាស់វែងដើម្បីដឹងថាតើនៅក្នុងបរិមាណសរុបនៃសារធាតុមួយដែលកខ្វក់ឬមានលាយសារធាតុផ្សេងមានសារធាតុសុទ្ធដែលយើងចង់បានប៉ុន្មានភាគរយនៅក្នុងនេះមានន័យថានៅក្នុងសារធាតុមួយវាមានសមាសធាតុដែលយើងចង់បាននិងមានសមាសធាតុដែលយើងមិនចង់បានន័យថាវាជាសមាសធាតុដែលជាលបាយតែយើងចង់ដឹងយើងចង់បានតែសមាសធាតុសុទ្ធយើងចង់បានធាតុសុទ្ធមួយដែលនៅក្នុងនងដែលលាយជាមួយម្ដុំហ្នឹងយើងចង់បានអាសត់ហ្នឹងហើយចំនួនប៉ុន្មានភាគរយអញ្ចឹងយើងក៏មានរូបមន្តសម្រាប់គណនាវាដែរក្នុងគីមីវិទ្យាសារធាតុដែលយើងប្រើប្រាស់ជួនកាលមិនសុទ្ធ100%ទេវាអាចលាយជាមួយភាពមិនសុទ្ធដូចជាដីដូចជាខ្សាច់ឬក៏ជាសារធាតុផ្សេងទៀតរូបមន្តសម្រាប់គណនាភាគរយកម្រិតសុទ្ធគឺស្មើនឹងម៉ាសសុទ្ធគុណនឹង100លើម៉ាសភាគសំណាងម៉ាសសុទ្ធគឺជាម៉ាសដែលយើងចង់បាននៅក្នុងភាគសំណាងចំណែកម៉ាសភាគសំណាក់គឺជាម៉ាសលបាយម៉ាសសរុបដែលមានធាតុមិនសុទ្ធនិងធាតុសុទ្ធនៅលាយឡំគ្នាអញ្ចឹងអាម៉ាសសុទ្ធនេះគឺជាម៉ាសដែលយើងចង់បានណាហើយចំណែកម៉ាសភាគសំណាក់នេះគឺជាម៉ាសដែលលាយជាមួយធាតុសុទ្ធនិងមិនសុទ្ធហើយនៅក្នុងប្រធានម៉ាសភាគសំណាក់នេះគឺគេឲ្យបំរាប់គេឲ្យចំណែកម៉ាសមិនសុទ្ធនិងភាគរយកម្រិតសុទ្ធនេះគេសួររកមួយគេនឹងប្រាប់មួយបើសិនជាក្នុងប្រធានគេប្រាប់ថាម៉ាសសុទ្ធគេនឹងសួររកភាគរយកម្រិតសុទ្ធដែរអញ្ចឹងយើងរកភាគរយកម្រិតសុទ្ធតាមនេះតែបើសិនជាក្នុងប្រធានគេប្រាប់ភាគរយកម្រិតសុទ្ធហើយគេសួររកម៉ាសសុទ្ធអញ្ចឹងយើងទាញយករូបមន្តម៉ាសសុទ្ធមកវិញមកម៉ាសសុទ្ធស្មើនឹងភាគរយកម្រិតសុទ្ធគុណនឹងភាគសំណាក់ចែកនឹង100ចូលដល់រូបមន្តទិន្នផលភាគរយទិន្នផលភាគរយយើងតាំងដោយ RD រូបមន្តសម្រាប់គណនាវាគឺ RD ស្មើនឹងម៉ាសជាក់ស្ដែងគុណ100លើម៉ាសទ្រឹស្ដីម៉ាសជាក់ស្ដែងគឺជាម៉ាសដែលយើងទទួលបានពីពិសោធន៍ជាក់ស្ដែងចំណែកម៉ាសទ្រឹស្ដីគឺជាម៉ាសដែលយើងគណនាតាមរូបមន្ត m តូចស្មើនឹង n គុណឲ្យ m ធំបានន័យថាម៉ាសស្មើនឹងចំនួនម៉ូលគុណឲ្យម៉ាសម៉ូលនឹងជាម៉ាសរបស់ទ្រឹស្ដីក្នុងរូបមន្តទិន្នផលភាគរយបានន័យថាគេសួររកផលទទួលបានគិតជាភាគរយមានប៉ុន្មានភាគរយអញ្ចឹងយើងត្រូវយកម៉ាសដែលយើងទទួលបានហ្នឹងគុណនឹង100មកលើម៉ាសទទួលបានតាមទ្រឹស្ដីហ្នឹងយើងដឹងថាទិន្នផលប្រមាណភាគរយហើយម៉ាសជាក់ស្ដែងនេះយើងអាចប្រើពាក្យថាម៉ាសជាក់ស្ដែងក៏បានយើងប្រើពាក្យថាម៉ាសពិតក៏បានឬក៏ម៉ាសពិសោធន៍ក៏បានឬក៏ម៉ាសទទួលបានជាក់ស្ដែងក៏បានដែរហើយតម្លៃរបស់វាយើងគណនាទៅត្រូវតែតូចជាងម៉ាសទ្រឹស្ដីម៉ាសទ្រឹស្ដីនេះគឺគេប្រើតែពាក្យថាម៉ាសទ្រឹស្ដីទេហើយក្នុងប្រធានគេអត់ប្រាប់ហើយក៏គេមិនសួររកដែរប៉ុន្តែយើងត្រូវតែរកតាមរូបមន្ត m ស្មើនឹង n គុណ m ធំតាមលទ្ធផលជាក់ស្ដែងម៉ាសជាក់ស្ដែងនេះមានតម្លៃត្រូវតែតូចជាងម៉ាសទ្រឹស្ដីបើប្អូនរកឃើញម៉ាសជាក់ស្ដែងធំជាងម៉ាសទ្រឹស្ដីគឺប្អូនខុសឬក៏ប្អូនច្រឡំកន្លែងណាមួយហើយអញ្ចឹងម៉ាសជាក់ស្ដែងត្រូវតែតូចជាងក្នុងរូបមន្តនេះដែរបើសិនជាគេប្រាប់ម៉ាសជាក់ស្ដែងគេសួររកទិន្នផលអញ្ចឹងប្អូនធ្វើតាមរូបមន្តនេះប៉ុន្តែបើសិនជាគេប្រាប់ទិន្នផលភាគរយហើយគេសួររកម៉ាសទទួលបានជាក់ស្ដែងវិញគឺប្អូនត្រូវយកទិន្នផលគុណនឹងម៉ាសទ្រឹស្ដីយកមកចែកនឹង100នឹងយើងឃើញម៉ាសទទួលបានជាក់ស្ដែងនេះគូដាក់តឹមគ្នាបងអូនមើលភាគរយកម្រិតសុទ្ធស្មើនឹងម៉ាសសុទ្ធគុណនឹង100លើម៉ាសភាគសំណាងទិន្នផលភាគរយគឺម៉ាសជាក់ស្ដែងគុណនឹង100លើម៉ាសទ្រឹស្ដីអញ្ចឹងរូបមន្តហ្នឹងកន្លែងណាដែលយើងមើលឃើញស្រៀងនេះគាត់ថាយើងឃើញវាគុណ100ដូចគ្នាហើយម៉ាសលើម៉ាសក្រោមដូចគ្នា
អាខាងលើក៏ម៉ាស់ខាងក្រោមក៏ម៉ាស់ប៉ុន្តែមានន័យខុសគ្នាភាគរយកម្រិតសុទ្ធបានន័យថាយើងចង់ដឹងរបស់សុទ្ធនៅក្នុងភាគសំណាក់ហ្នឹងមានប៉ុន្មានភាគរយចំណែកទិន្នផលភាគរយនេះគឺយើងចង់ដឹងទិន្នផលដែលទទួលបានហ្នឹងគិតជាភាគរយស្មើប៉ុន្មានភាគរយអរគុណច្រើនបងអូនជួបគ្នានៅក្នុងមេរៀនបន្ទាប់